ដឹងជិនមកពីប្រចាំកណ្ដាលមិនចាំទៅអើយលោកចាស់ពីព្រោះខ្ញុំមានហេតុអីមួយកើតអីហ្នឹងហើយថាវាមិនភ្លេចហ្នឹងមកពីប្រចាំរឿងបន់អីគឺរឿងសញ្ញានឹងឯងតួសញ្ញានឹងឯងសញ្ញានឹងវាដិតដាមរឿងអីទៅក៏វាចាំរឿងនឹងទៅហើយអ្នកចាំជាតិក៏វាមិនចាំហោហែដែរអាចាំដោយលក្ខណៈធម្មជាតិមិនមែនដូចអ្នកបានឈានទេវាអ្នកបានឈានបានអភិញ្ញាលោកពិចារណាទៅឃើញច្រើនប៉ុន្តែអ្នកចាំជួនកាលចាំរលងជាតិក៏មានដែរអាជាតិបន្តមកទៀតអាជាតិថ្មីថ្មីនឹងអត់ចាំក៏មានទៅចាំអាជាតិណានោះក៏មានដែរវាដិតវាដិតខ្លាំងដល់ដិតខ្លាំងទៅវាចាំដូចយ៉ាងរឿងពីក្មេងអញ្ចឹងរឿងណាដែលដិតខ្លាំងមែនទែនចាំរហូតហើយអារឿងមកកកកដីម្សិលមិញភ្លេចអស់អាហ្នឹងវាដិតខ្លាំងវាចាំណាបើដិតខ្លាំងទេវាអត់ចាំខ្ញុំកណាជាគិតថាប្រហែលជាមុននឹងស្លាប់នឹងក្នុងមរណកាលនឹងមរណសន្តិវណ្ណនឹងប្រហែលជាអឺដោយសារវាដិតខ្លាំងវាដិតខ្លាំងវាចាប់ខ្លាំងគឺមានរឿងអីទេរឿងសញ្ញាណាហើយតែចាំក៏មានចាំរឿងទាំងអស់នេះចាំមួយឈុតណាអញ្ចឹងទៅអ្នកដឹងជាតិហ្នឹងណាអត់ដឹងហ្នឹងភោមភោហ្នឹងដល់ចាស់ខ្លួនហ្នឹងប៉ិនខណ្ឌាមានប្រវត្តិដែរដូចជារឿងសម្ភូតជាតិដកអីអញ្ចឹងបើចិត្តសំចិត្តបណ្ឌិតលោកចាំប្រមាណជាតិចុងក្រោយរហូតដល់សម្ភុតៈប្អូននឹងចាំតាអាកាលនៅកើតជាបងប្អូនបៅដោះឆ្កែនឹងហើយស្លាប់ពីនឹងមកទៅណាទៀតអត់ដឹងប៉ិនចាំប៉ិនអាកន្លងមក2-3ជាតិទៀតនេះអត់ចាំកើតជាអកភ្នំជាបងប្អូនហើយគេបាញ់តែមួយធ្នូងាប់ទាំងពីរកើតជាស្អីស្អីណានៃមកទៀតមកអត់ដឹងដល់ចិត្តបណ្ឌិតជាបងចាំទាំងអស់តាមខ្សែនឹងចឹងវាចាំមានរឿងអីទេបើចិត្តបណ្ឌិតលោកដឹងមិនមែនដោយសារលោកចាំទេដោយសារលោកចម្រើនឈានដល់ពេលលោកមានអភិញ្ញាពិចារណាមើលទៅឃើញទាំងអស់ដល់សម្ភុតៈប្អូនអត់មានដោយសារការចម្រើនឈានអីទេដោយសារវាកំសត់ពេកអាជាតិហ្នឹងវាមានអនុស្សាវរីយ៍ហ្នឹងវាដិតដាមខ្លាំងពេកក៏ចាំអាហ្នឹងទៅដល់អាជាតិបន្តបន្តមកទីនេះអត់ចាំភ្លេចអស់រាប់ពាន់ឆ្នាំហើយណែហើយបានកើតជាមនុស្សនឹងចាំរឿងហ្នឹងក៏តែងចម្រៀងឲ្យក្មេងច្រៀងនោះចិត្តបណ្ឌិតជាបងសួរប្អូនថាអីអីអីចឹងឲ្យឃើញដល់ច្រៀងពេញនគរគិតថាបើបងមកកើតដែរបងគង់ប្រហែលជាចាំដែរណែពេលហ្នឹងចិត្តបណ្ឌិតដែលជាបងហ្នឹងសម្រាប់ឈានឯងបុគ្គិតបោះមកក្នុងឧសៀនហ្នឹងឃើញក្មេងឮក្មេងច្រៀងចឹងទៅក៏បរៀនចម្លើយឲ្យទៅច្រៀងប្រាប់ស្ដេចស្ដេចដឹងថាចម្លើយនេះគ្មានពីណាក្រៅពីបងអញទេដឹងនឹងមករដល់មករទៅបងនិយាយប្រាប់រឿងថាយើងធ្លាប់ជាបងប្អូននឹងគ្នាមិនមែនតែប៉ុណ្្នឹងទេបន្ទាប់មកយើងកើតជាអីបន្ទាប់មកយើងកើតជាអីហ្នឹងហើយកំសត់ខ្លាំងណាស់ហើយចុងក្រោយនោះក៏បញ្យលឲ្យប្អូននឹងទៅបួសហ្នឹងហើយសម្បត្តិដែលយើងមាននោះវាមិនគង់វាមិនឋិតថេរទេតន្តិចទៅវាបាត់អស់ហើយជីវិតតកើតមកហើយដូចដើមបបោះដែលគេកាប់ហាលថ្ងៃអញ្ចឹងវាគ្មានរីចម្រើនទៅទេវាកាន់តែស្វិតទៅស្វិតទៅអស់ហើយហើយបុគ្គលណាប្រមាថចំពោះសេចក្តីស្លាប់មច្ចរាជរមែងមើងងាយតែបើយើងពិចារណាដល់សេចក្តីស្លាប់មច្ចរាជមិនមើងងាយឡើយបុយលមិនក៏អត់ទៅបួសថាងចាំចាស់បន្តិចទៅចាំចាស់បន្តិចបុយលមិនស្ដាប់បុយលមិនស្ដាប់តបោះនោះក៏ចូលឈានទៅគួចដីពេញបាតជើងនោះទៅរោយលើក្បាលស្ដេចនោះហើយក៏ហោះទៅព្រៃហមពៀនបាត់ទៅឯនោះ slot ហ្មងអូបងអញបានគុណធម៌ណានៃទៅហើយអញ្ចឹងទៅក៏
បាក់សៃល្អស្រាប់មកក៏បួសនៅហ្នឹងហើយហៅបុត្រាមកបើផ្ទេតណៃសោយរេតនុងពសៀនហ្នឹងអត់ទៅវិញបួសមិនបានយូរប្រហែលចម្រើនឈានបានសម្រេចអភិញ្ញាហោះទៅហេមពាន្តដែរទៅហ្នឹងហើយចឹងរឿងដឹងហ្នឹងដឹងរបស់ពុទ្ធជនយើងធម្មតាអ្នកដែលមិនបានឈានវាដឹងមកចប់មកចប់អានាដែលចាំដូចតែយើងជាតិនឹងចឹងរឿងដើមដែលវាដុតដាមខ្លាំងបានយើងចាំដូចថ្មអាការបែកក្បាលនេះចាំច្បាស់ហើយដើរអួតប្រាប់គេទៅអញធ្លាក់ទៅលើផ្ទះលឿនដូចអតរាងចាំកាយវិការមិនមកឈុតនឹងគឺចាំហើយថ្ងៃបន្ទាប់មកបន្ទាប់មកភ្លេចហើយនឹងរឿងអីទេតែចាំច្បាស់អាទិដ្ឋភាពតាំងពីទូស៊ីបាយកកនោះចក្រានចក្រានបាយខាងក្រោយនោះហើយចុះទៅវាភ្លាត់ជើងអាក្បាលទៅមុនបុកជ្រុញនឹងហើយញោមប្រុសនៅបិទខ្សែនៅខាងមុខអាផ្ទះខាងមុខនោះហើយចាំទាំងអស់ចាំពាក្យសម្ដីទាំងអស់ក៏ចាក់ឈូឈូជប់ខណៈក្រោកឈូឡើងពាក់អាវយឺតកណ្ដឹងអាវយឺតរៀងពួរសហើយដល់ពេលអាយុប្រហែលហ្មងយកកណ្ដឹងណាហើយជាទៅបាត់ដល់ហ្នឹងប៉ិនបេប៊ីប៉ិនចាំចាំច្បាស់ហ្មងពួកហ្នឹងតាំងនៅផ្ទះឯត្បូងនោះនៅឯផ្ទះហ្នឹងហើយនៅខាងលិចទាំងជើងហ្មងកាលហ្នឹងខាងបងផ្ទះពស្រឺចាំចាំកន្លែងនោះច្បាស់ហើយផ្ទះកន្លែងនោះចាំតែមួយរឿងហ្នឹងគាត់អាផ្ទះនោះតែហ្នឹងក្រៅវានោះអត់មានចាំទេអញ្ចឹងវាដិតណាវាដិតអត់ចាំទេកន្លែងនោះអត់មានរឿងអីតូចពេកហ្នឹងអូចាំមួយរឿងទៀតពេលញោមមានឈឺអីធ្លាក់ឈាមអីហ្នឹងអីណាហ្នឹងនៅណាឡៃធ្លាក់បែកបានហ្នឹងហ្នឹងហើយអាហ្នឹងពេលហ្នឹងមកហៅយាយឲ្យឆ្កែកាលហ្នឹងមានអាស៊ីឆ្កែទេមកផ្ទះមកផ្ទះឆ្កែឡើង2-3ហើយកាលណាកតោជាគៀងមួយអញ្ចឹងទៅដបងពីរអ្នកបងដាក់កតោដាក់អឺចេះដាក់ចេះកតោចេះមកហើយយើងមានបាតចេះទៅដាក់គៀងអញ្ចឹងដើរប្រចាំដូចពិលអញ្ចឹងណាអត់មានពិលទេកាលហ្នឹងទៅដល់មុខផ្ទះអំអំនោះស្រាប់តែឆ្កែមកមកភូមិជុំវិញហើយរាប់សពឆ្កែវារោមអញ្ចឹងហើយពីរអ្នកបងទល់ខ្នងគ្នាដបងខ្វៃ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 ទូអញ្ចឹងនឹងអំអំឯចុះមកកាលហ្នឹងហើយគាត់ហើយចាំពាកសំដីគាត់ចាហេចុះគាត់ហៅឈ្មោះញោមអីច្បាស់ណាវាទៅណាទៅបដៅឲ្យកូនទូចប៉ុណ្ណឹងដើរទៅយប់មកចាំតែមកឈុតប៉ុណ្ណឹងហ្នឹងហើយក៏ហេតុអីមកពីវា special វាពិសេសដល់វាស្អាតវាដិតដិតជាប់ហ្មងហើយហ្នឹងសួរបងធំក៏អត់ចាំក៏ធំជាងថ្មក៏អត់ចាំរឿងជាងជាងអត់ចាំហ្នឹងហើយដោយការធ្លាក់ទៅលើផ្ទះហ្នឹងថ្មចាំច្បាស់ព្រោះខ្លាចញោមរស់រឿងធ្លាក់ប្រាវមកអាពីងលើផ្ទះវាអស់ទឹកចុះមកផឹកអត់វាងនឹងដីហើយជ្រុញហ្នឹងថ្មចាំរឿងជ្រុញហ្នឹងច្បាស់ទៀតជ្រុញហ្នឹង4ជ្រុញអញ្ចឹងហើយមានអាក្លុកក្លុកមកគេបុកអីចឹងអូច្បាស់ចាស់ក្នុងភ្នែកដល់ថ្ងៃហ្នឹងឃើញវាចាំអញ្ចឹងហើយដល់ពេលវាក្តៅក្តៅខ្លួនអញ្ចឹងមើលទៅអ៊ូសឹកឈាមហើយអត់ដឹងតែបាយតាវាស្ពឹកវាខ្លាំងពេកនេះដល់អញ្ចឹងទៅក៏យកទឹកចាក់ឈុលឈុលអាទឹកទាំងអស់ខ្លាយជាឈាមទាំងអស់ក៏ហោមពេញដល់ខ្លួនវាហូរមកអញ្ចឹងឡើងព្រាលភ្នែកអស់អញ្ចឹងញោមចេះសួរអាអូនបាទធ្វើអីហ្នឹងអត់ធ្វើអីហងតែឈូឈូគាត់ស្រែកសួរទេណាអាអូនអីហ្នឹងចាក់ទឹកអីច្រើនម៉េចអត់អីហងយូយូភ័យវាអត់បាត់វាជាឈាមមកឈាមមកអាត្មាទៅអាចដើរខំមុខឯញោមប្រុសកំពុងតែបិទខ្សែអញ្ចឹង
អាតិចៀកថ្នោតយើងយកមកបាត់ខ្សែវិញខ្សែគោអីហ្នឹងណាអាត្មាឡើងទៅដល់កម្មចារឡើងពេមប៉ាំពេមប៉ាំទៅគាត់គ្រាន់ឃើញគាត់ស្ទុះវឹងមកអាត្មាភញាក់ចៃណាងធ្លាក់ម្ដងទៀតហើយគាត់លីអាត្មារត់រហូតរត់វឹងទៅតាមភ្លុំហើយមនុស្សហោពេញពោះហាមិនចឹងមិនចឹងឈាមពេញហ្នឹងទៅដល់ផ្ទះយាយទៅកាលហ្នឹងមនុស្សមករោមពេញដល់រោមពេញហ្នឹងតាមពិតអត់ឈឺទេវាខ្លាំងពេកអត់ឈឺទេស្ពឹកអឺដល់ពេលអញ្ចឹងម្នាក់មកឃើញអូម្នាក់មកទៀតអូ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 ភ័យអាមនុស្សគេថាអូអូហ្នឹងយំរត់ដល់យំទៅឈាមបាញ់មកឈាមបាញ់មកទៀតដល់គឺចាស់ចាស់ប្រាប់ថាកុំមាត់កុំមាត់បាទអញ្ចឹងគូជាងបាទគូជាងអញ្ចឹងហ្នឹងគូជាងហ្នឹងកាលហ្នឹងជួយដេអាកត្រៃកាត់ខោអាវហ្នឹងយកមកកាត់សក់ចេញមកហើយអាមជុលដេខោអាវហ្នឹងដេឆៅតាចាក់ទៅឈៀបឈៀបតិចតិចហ្នឹងហើយដល់ហើយបិទអាស្មៅញៀនហ្នឹងទៅពេលស្មៅញៀនបិទហ្នឹងមានឆ្នាំពេទ្យណាជាដែរទៅហើយអានឹងដូចមិនដែរបានហូតចេះចេញហ្នឹងនោះនឹងហូតចេះដើរខោអាវហ្នឹងអាឃើញចាំអីសឹងអាចាស់ចាស់មួយចំនួនហ្នឹងគាត់ភ្លេចអស់ហើយហ្នឹងប៉ិនថ្មខ្លួនហ្នឹងចាំមួយឈុតហ្នឹងគឺចាំក្នុងថ្ងៃតែមួយហ្នឹងចាំប៉ិនណាស្អែកឡើងមានចាំរហូតដល់ពេលដេកហើយមិនរុំកណាត់ចេះរុំអញ្ចឹងទៅហើយជិះកញោមប្រុសទៅវិញញោមប្រុសក៏ដាក់លើកអញ្ចឹងនឹងដាក់ជើងច្រកគៀវចេះមកជិះអញ្ចឹងវានៅទូចមែនតើហ្នឹងហ្នឹងដើរទៅវិញទៅអើអូនមិនហើយអត់អីហងអត់អីហងហ្នឹងហើយចាស់ចាស់ថាបានគេបានយើងអត់អីហងហើយដូចគិតថាខ្លួនឯងដូចលយដល់ពេលប៉ងស្មងអញ្ចឹងទៅអត់ទេស្មៅអញ្ចៀនយើងណាអាស្មៅអញ្ចៀនកោស៊ីហ្នឹងដកយកអាបដោបដលរវើយកទៅទ្វាហើយបិទនោះហ្នឹងទៅដល់បកទៅវាក្រៀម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 ទៅជាទៅអត់អីស្មៅអញ្ចៀនប៉កែមែនបើលបោះលបោះដាច់ភ្លាមភ្លាមកុំឲ្យបាត់ស្បែកឆ្វាប់កាប់មកកបិតចឹងឆ្វាប់កុំឲ្យដាច់តសាយដាច់អីគ្រាន់តែសាច់លាងវាឲ្យស្អាតទាញស្បែកវាមកផ្ចិតចឹងមកហើយទៅពីបិទទៅកុំឲ្យវាកាត់តាក់ចេញជាខ្ទុះហើយឡើងប៉កែប៉ុន្តែបើសិនជាអត់តន់ខ្ទុះទេស្មៅអញ្ចៀនប៉កែគ្មាន5សែនគ្មាន5សាំងអីទេកាលនោះគឺស្មៅអញ្ចៀននឹងទៅមកអានេះអឺចង់បញ្ជាក់ថាដឹងជាតិនឹងវាល្មិចថាមកវារឿងនឹងវាដិតយូរដូចគូសលើថ្មអញ្ចឹងហើយរឿងហ្នឹងមកជីវិតថ្មអាចផ្លេចបានទេហ្នឹងហើយប៉ិនដល់ស្អែកឡើងមកមានរឿងអីកើតឡើងដោះកណាត់ពេលណាវាជាពេលណាផ្លេចអស់អត់ចាំចាំតែចាំពេលវាខ្លាំងហ្នឹងហ្មងហ្នឹងហើយលោកចាស់ស្នាសុំសួរមួយពីនេះលោកចាស់រឹកកណាអញ្ចឹងតាំងពីឆ្នាំទៅនៅអស់ខែវិនធើទៅឈាមកណារត់អត់ដល់ចុងកញ្ចក់នេះអូកញ្ចក់ចុងរបោចុងជ្រុងអញ្ចឹងហើយដល់ពេលទៅសួរគេទៅថាខ្ញុំកណាមានជំងឺអីគេថាអត់មានទេមកពីបៃដងនោះវាផាំអត់ដល់វាត្រជាក់ពេកអើហើយខ្ញុំកណានឹងព្យាយាមពាក់ស្រោមដៃហ្នឹងហើយខ្ញុំកណាសុំសួរថាពេលខ្ញុំកណាទៅវត្តថ្ងៃសិលឯនោះខ្ញុំកណាពាក់ស្រោមដៃមានតោះអីអត់តោះអីទេអត់តោះអត់តោះអីទេអត់តោះអត់តោះអីទេពីព្រោះយើងការពារជំងឺមានពាក់យកស្អាតណាស់សូម្បីតែស្បែកជើង
ក្នុងវិន័យថាអឺភិក្ខុមិនគួរសំដែងធម៌ដល់មនុស្សដែលគ្មានជំងឺពាក់ស្បែកជើងទេក៏ប៉ុន្តែជើងយើងឧទាហរណ៍នៅកដាលវាលនឹងដោះពីស្បែកជើងចេញមកស្មៅវិចៈមានតបៅមានអីរុយវារោមអីចឹងត្រូវពាក់អូខេអត់អីឲ្យតែមានជំងឺជាហេតុអត់បញ្ហាប៉ុន្តែដៃនឹងបាច់តែឈឺខលងាពេកពាក់ក៏អត់អីដែរអត់អីអត់មានបញ្ហាអីសុំបីតែឡើងខ្ញុំកណាធ្លាប់វះជង្គង់អញ្ចឹងហើយបែបហាមដាច់អត់អង្គុយអង្គុយអត់បានឯលោកហ្នឹងហើយអង្គុយទៅអត់ទៅដេកជ្រៀងអញ្ចឹងណាហើយពីបាត់នឹងសុភ័ក្រទៀតហ្នឹងហើយបើអង្គុយធ្វើនេះអីអញ្ចឹងទៅបានអញ្ចឹងដែរលោកចាស់ដល់សាងកង់អញ្ចឹងប៉ុន្តែនៅតែលៀខ្លួនអញ្ចឹងគាត់ឃើញថាអាហ្នឹងមកពីយើងទម្លាប់វាគ្មានខុសអីទេអត់មានខុសអីទេអង្គុយតឯងលោកនិយាយទៅទេលោកចាឥឡូវយើងមើលដូចរឿងពោតៈគាត់តតេស្ថិរៈវិខដែលមានជំងឺពងបែកស្អុយពេញខ្លួននោះហើយដល់វាស្អុយពេកទៅវិខរត់ចោលអស់ដល់វិខរត់ចោលអស់អត់មានណានៅព្រះអង្គទៅខ្លួនឯងទៅខ្លួនឯងព្រះអង្គទៅយកជីវអាបលៈខ្ទុះបលៈអីទៅបោកខ្លួនឯងទៀតហើយលោកងើករួចបានអនន្តលោកឃើញចឹងទៅព្រះអង្គសុំព្រះអង្គខ្វល់ខ្វាយតិចទុកឲ្យទូបង្គំធ្វើចឹងទៅអនន្តទៅបោកទៅអីចឹងគក់ទៅដាំទឹកស្រស់ជីវរនឹងកុំឲ្យវាអស់មេរោគចឹងណាហើយយកកណាត់ក្តៅក្តៅមកផ្ដិតចឹងហើយព្រះអង្គជួយធ្វើហើយលោកនៅសឹងចឹងព្រះអង្គឈរដៃវាអត់មានបញ្ហាអីទេហើយយើងគិតថាវេឈឺអ្នកញោមខ្លះគាត់ដេកលើគ្រែតែលោកទៅគាត់ភ័យមែនទេឥឡូវយើងមើលតែរឿងហ្នឹងជាឧទាហរណ៍ព្រះអង្គអនុគ្រោះណាព្រះអង្គខណៈសម្ដែងវិន័យកន្លែងហ្នឹង in case ក្នុងករណីថាយើងអត់គោរពតែប៉ុណ្្នឹងឯងហ្នឹងហើយយើងមើងងាយធัวអញ្ចឹងទៅវាធ្វើឲ្យយើងបាត់បង់ការយល់ដឹងហ្នឹងហើយតែអញ្ចឹងលើចិត្តរបស់យើងឲ្យដល់ពេលអឺជួជូតខ្ទុះជូតអីអញ្ចឹងព្រះអង្គឈរនៅក្បាលតនេអញ្ចឹងដូចថាក្រែអញ្ចឹងក្រែអញ្ចឹងលោកសឹងអញ្ចឹងព្រះអង្គឈរនៅក្បាលតនេហ្នឹងឈរនៅណីព្រះអង្គឈរណីគ្មានស្អីទ្រាប់ទេឈូនដៃឈូនដៃទៅយកដៃទៅដាក់ថ្ងាសលោកចឹងទៅដើម្បីឲ្យលោកមានភាពកក់ក្ដៅចិត្តចឹងមើលមកប្រតិយរបស់ព្រះអង្គល្អបានចឹងទៅនោះបានធ្វើបាត់ទៅពិខុរត់ចោលអស់មែនប៉ុន្តែបានព្រះសម្មាសម្ពុទ្ធព្រះអង្គមកផ្ទាល់ចឹងទៅចឹងទៅលោកវាឈឺមែនប៉ុន្តែវាមានអាភាពកក់ក្ដៅកក់ក្ដៅក្នុងចិត្តខ្លាំងចឹងបានណាមានពេលខ្លះមនុស្សយើងអត់ត្រូវការអីជាងភាពកក់ក្ដៅហ្នឹងឯងដូចពេលឈឺពេលអីចឹងអឺមនុស្សសំខាន់ដែលខ្លួនចង់ឃើញនឹងបានទៅចិត្តអីចឹងណាអូសំខាន់ណាស់ដូចនៅមុនតាមងឯងកម្ដានពួរផងឈឺពេតថាលែងកើតឯហ្នឹងណាហើយគាត់ចង់ឃើញថ្មជាលើកចុងក្រោយខលទៅវាចេះតែដាច់អ៊ីនធឺណិតចឹងថ្មនិយាយថតប្រហែលជា1នាទី2នាទីអីចឹងទៅថ្មនិយាយមួយគាត់ហើយថ្មផ្ញើទៅនិយាយមួយគាត់ចឹងទៅលើកទឹកជាត់ចិត្តគាត់ទៅហើយបញ្យលធរខ្លះជួនប៉ុនគាត់ខ្លះចឹងទៅគាត់សុបាយចិត្តគាត់ក៏ថាអូអញប៉ុណ្ណេះជាសុបាយចិត្តឡើយជាមែនទឹកចិត្តគាត់នោះឡើយជាមែនវាសុបាយចិត្តសុបាយចិត្តអាកម្លាំងចិត្តអ្ហ៎ខ្មែរគ្មានមុនអីពិសេសទេច្រឡំថាថ្មមានមុនអីអត់ទេកម្លាំងចិត្តកម្លាំងចិត្តហើយដល់ពេលព្រះអង្គនៅចិត្តចឹងទៅព្រះអង្គយកដៃទៅដាក់លើថ្ងាសចឹងទៅព្រះអង្គឲ្យពិចារណាធម៌ទៅ
បានព្រះអង្គត្រាស់អំពីអនិច្ចាអចរង្គវតយ៉ាងកាយោនេះថាកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណប្រះចេញហើយជាកាយគឺគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីដូចជាអង្កត់អស់រូបប្រយោជន៍គ្មានឲ្យលោកពិចារណាអញ្ចឹងណាកុំឲ្យលោកជាពាក់មួយកាយនឹងវាពុះវាពុកអស់ហើយតបៅបែកតាំងពីក្រៅរហូតដល់ស៊ីដល់ឆ្អឹងណាអញ្ចឹងមកវិខរត់ចោលអស់នឹងអញ្ចឹងលោកវិលែងអាឡៃនឹងកាយនឹងទៅបានអេកកកតាចិត្តទៅពិចារណាបានជាបន្តឋានវិបស្សនាក៏សម្រេចព្រះអរហន្តទៅតែសម្រេចព្រះអរហន្តទៅក៏បរិណិព្វានទៅអស់ជីវិតទៅព្រះអង្គក៏ឲ្យចាត់ចែងធ្វើកន្លែងស្ដូបដាក់ធាតុលោកទៅហ្នឹងហើយអញ្ចឹងរឿងនឹងជាដើមហោះរឿងវិខមួយអង្គទៀតលោកធ្លាប់ចម្រើនឈានបានចូលឈានអីបានដល់ពេលលោកអាពាតលោកចូលឈានអត់បានសុខភាពវិលែងបានណាហ្នឹងហើយតែឃើញព្រះអង្គទៅប្រឹងក្រោកទទួលព្រះអង្គថាកុំនេះសឹងចោះដេកចោះកុំក្រោកឃើញទេឃើញប្រតិព្រះអង្គទេអញ្ចឹងសួរថាកាយវិការដេកកាយវិការអង្គុយវាជាការសម្ដែងពីការមិនគោរពមែនទេបើយើងឈឺយើងអង្គុយអត់កើតហ្នឹងមិនមិនគោរពណាហ្នឹងហើយដេកឥឡូវដេកមិនរឿងចង់ដេកណាមកវាអង្គុយវាអត់កើតអញ្ចឹងវានៅលើចិត្តរបស់យើងទេនៅពេលហ្នឹងព្រះអង្គទៅពិខមកហ្នឹងលោករស់ក្រោកព្រះអង្គអត់ឲ្យក្រោកទេព្រះអង្គទៅឈួចិត្តហ្នឹងហើយបានព្រះអង្គសួរថាមនីវិខតអ្នកមានក្តៅក្រហាយខ្វល់ខ្វាយរឿងអីទេហើយវិខនោះថាបបិទ្ធព្រះអង្គនឹងចម្រើនទូមង្គមក្តៅក្រហាយណាខ្វល់ខ្វាយណាហើយបានព្រះអង្គសួរថាតើអ្នកក្តៅក្រហាយរឿងអីអ្នកក្តៅក្រហាយរឿងសិលឬថាទេទូមង្គមអត់មានខុសរឿងសិលទេចុះអ្នកខ្វល់ខ្វាយរឿងអីទូមង្គមខ្វល់ខ្វាយរឿងចិត្តរបស់ទូមង្គមពីមុនធ្លាប់ចម្រើនឈានបានប៉ុន្តែឥឡូវនេះវេទនាវាគ្របសង្កត់ខ្លាំងពេកធ្វើឲ្យទូបង្គំនឹងមិនអាចតាំងសតិស្មារតីចូលឈានទៀតបានហើយទូបង្គំគិតថាដំណើរចតិរបស់វធុជននេះមិនទៀងទេបើឈាននឹងវិនាសទៅវាអាចភ្លាត់កតិទៅក្នុងអបាយភូមិទៅទូបង្គំក្តៅក្រហាយបានព្រះអង្គថាមនាលភិក្ខុសមណៈព្រាមដ៏ច្រើនតែងគិតថាឈានសមាបត្តិគឺជារឿងសំខាន់ក៏ប៉ុន្តែនៅក្នុងសាសនានេះមិនមែនទេវិបស្សនាមគ្គផលទើបជារឿងសំខាន់ណាឈានទៅវិនិច្ឆ័យក៏វិនិច្ឆ័យទៅក៏ប៉ុន្តែអ្នកឯងត្រូវមានសតិហ្នឹងហើយអញ្ចឹងមាគារបស់ប្រពន្ធហ្នឹងមិនមែនឲ្យចូលច្រកតែមួយដូចមនុស្សដឹកនាំឥឡូវទេមនុស្សដឹកនាំឥឡូវត្រូវតែអញ្ចេះត្រូវតែអញ្ចោះដល់អញ្ចឹងគ្នាពិបាកធ្វើមើលប្រពន្ធមើលតាមប្រភេទជំងឺនឹងដូចមន្ទីរពហុព្យាបាលអញ្ចឹងពេទ្យដែលមានជំនាញពហុព្យាបាលអញ្ចឹងណាឈឺធ្មេញបញ្ជូនទៅធ្មេញទៅណាឈឺពោះបញ្ជូនទៅពោះទៅហើយយើងឥឡូវតែចេះរឿងអីអាណាមធ្វើតាមអីអានោះខំអស់ឃើញទេអាណាចុកពោះក៏មកដកធ្មេញអាណាឈឺជើងក៏មកដកធ្មេញពួកអញចេះដកតែធ្មេញដូចអញ្ចឹងមកវាឆ្លោះគ្នាហ្នឹងហ្នឹងហើយអឺត្រូវតែនឹងយើងអ្នកថាទេណាអញ្ចឹងមិនវាមិនគ្រប់លោកចាស់នឹងថាវាមិនពេញលេងអ្នកថាទេអឺពាក្យពុទ្ធព្រះអង្គថាអ្នកដែលបដិក
គោរពប្រតិបត្តិព្រះអង្គហ្នឹងគឺសំដៅទៅដល់អ្នកសិក្សាដោយសេចក្តីគោរពហើយប្រតិបត្តិដោយសេចក្តីកោតក្រែងឈ្មោះថាជាការបូជាព្រះអង្គដោយបដិបត្តិបូជាក៏ប៉ុន្តែបដិបត្តិវាមានបាតរបស់វាគឺបរិយ័តបរិយ័តមានន័យថារៀនឲ្យចេះហ្នឹងហើយហើយរៀនចេះហើយមិនដឹងធ្វើម៉េចទៀតអានេះគ្មានអ្នកណាទៅប្រាប់ទេឥឡូវចេះវិញយើងដូចយើងទៅប្រាប់មនុស្សអត់តន់ចូលសាលាអត់តន់ចូលសាលារៀននិយាយពីសាលាទូទៅណែអ្នកឯងទៅរៀនណារៀនចប់ហើយត្រូវធ្វើការផងបើអ្នកឯងមិនធ្វើការទេអ្នកឯងរៀននឹងអត់ប្រយោជន៍ទេអញ្ចឹងអ្នកដែលគ្នាអត់តន់រៀនអ្នកខ្វល់ហ្នឹងងាប់ហើយរៀនឡើងអស់ប្រមាណឆ្នាំហើយឲ្យឯងទៅធ្វើការទៀតឃើញទេឃើញរៀងដុបបុលទេវ៉ាប៉ុន្តែសម្រាប់អ្នករៀនហើយនៅពេលដែលគាត់ចេះហើយជាប់បាក់ដុបហើយគាត់រៀនយកជំនាញហើយគាត់មិនបាច់ពីណាមកបជាឲ្យគាត់ទៅរកការងារទេគាត់ apply ធ្វើខ្លួនគាត់ដោយសារអីគាត់មានជំនាញគាត់មានចំណេះហើយហើយគាត់ដឹងខ្លួនគាត់ថាជាពេលវេលាដែលគាត់ត្រូវទៅរកការងារធ្វើប៉ុន្តែបើប្រាប់មនុស្សដែលមិនទាន់រៀនណែបើអ្នកឯងទៅរៀនណារៀនរៀនតាំងពីថ្នាក់ទី1រហូតដល់បាក់ដុបហើយអ្នកឯងទៅរៀនយក skill ហើយអ្នកឯងទល់តែទៅរកការងារធ្វើអូយហត់ណាដូចយើងប្រាប់គ្នាអញ្ចឹងណាណែឯងរៀនបរិយ័តត្រូវបដិបត្តិផងអីហត់ណារៀនផងបដិបត្តិផងអានឹងមកពីតអត់តាន់ចេះនោះហ៎ហើយបើគេរៀនចប់ហើយគេអត់ចង់ធ្វើការបានទេអានឹងសិតណែឯងតាដោយបរិយ័តអញ្ចឹងណែឯងរៀនចប់ហើយណែឯងចេះអស់ហើយណែឯងមិនបដិបត្តិរឿងណែឯងតាមែនអត់ទៅខ្វល់អីចំពោះដូចគ្រូមានតួនាទីតែបរិញ្ញាណែឯងឲ្យចប់ហើយណែឯងរៀនចប់ហើយប្រឡងចប់សញ្ញាបត្រហើយណែឯងអស់ការងារគេរឿងណែឯងតាអើរៀនចប់ហើយអត់ធ្វើការលហាមអត់មានអីស៊ីសំមុខបណ្ឌិតអីអាត្មាគ្មានទៅប្រាប់ថាទេត្រូវបដិបត្តិផមអីអត់ទេសំខាន់បរិញ្ញាចេះសិនចេះហើយណែឯងនៅធ្វើអាក្រក់ទៀតរឿងណែឯងតាហ្នឹងហើយបើធ្វើអាក្រក់អីសំមុខបណ្ឌិតធ្វើទៅលោកចាត់តែគេសង្កត់ទៅត្រង់បដិបត្តិហ្នឹងគេថាបើរៀនប្រាប់តមកត្រូវតែសមាធិបងត្រូវតែហ្នឹងនេះអត់ចេះទេនិយាយហ្នឹងចាំឲ្យស្របបើអ្នកយល់តម្លៃទាំងបរិយ័តនិងបដិបត្តិអត់និយាយចឹងទេឧបនិស្ស័យយល់បនិស្ស័យហ្នឹងហើយព្រោះអីអ្នកដែលគាត់និយាយចឹងគឺគាត់វាជាប់ជាមួយនឹងអាពិធីគាត់ធ្វើហ្នឹងហ្នឹងហើយគាត់ជាប់នឹងអាហ្នឹងហ្នឹងហើយឥឡូវយើងមើលដូចសរិបុត្រសរិបុត្រកពូលគ្រូបន្ទាប់ពីពុទ្ធសិស្សរបស់លោកលោកតែងតែឲ្យទៅចម្រើនអសុបកម្មដ្ឋាននិងវិធីបដិបត្តិរបស់លោកណាឲ្យទៅមើលសពចឹងទៅដើម្បីកុំឲ្យលោកមេរៀកហ្នឹងហើយប៉ុន្តែបានជោគជ័យច្រើនណាស់សិស្សលោកប៉ុនរបស់ភិក្ខុមួយអង្គលោកឲ្យទៅមើលខ្មោចមើលសពហើមប៉ោងស្អុយចឹងដែរលោកតូនយុទ្ធាលោកខ្ពើមលោកលោកជាកូនជាងមាសហើយស្អាតរហូតងាប់ហើយឯងថាចង់បួសតាមប្រពុតឥឡូវគ្រូឯងមកឲ្យមើលខ្មោចខ្ពើមចង់ទៅសឹកសឹកឡាដល់សុំគ្រូសឹកព្រះសរិបុត្រថាទំនងជាអញដឹកនាំខុសហ៎ហ៎អញ្ចឹងមែនទេនាំទៅជួបប្រពុតសិននាំទៅព្រះអង្គដឹងមុនហាសរិបុត្រមិនក៏នាំវិខចង់សឹកមកអញ្ចឹងលោកនោះក៏ដឹងបានលោកព្រះ
្អង្គសួរសពគ្រប់ក៏ដឹងថាអូមកអីទេមកវិដាក់ថ្នាំវាមិនត្រូវណាទៅសឹងឲ្យស្រួលទៅកុំឲ្យលោកទៅមើលខ្មោចមើលអីទៀតទៅឲ្យលោកសឹងឲ្យស្រួលឯស្អែកចាំមកជួបតថាគតឯនោះបានសឹងស្រួលមែនអត់បានទៅមើលខ្មោចទៀតព្រះសរីបុត្រនោះចង់ឲ្យទៅលោកសម្រាប់ធัวហ្នឹងហើយឃើញទេអានឹងមេតសុតរបស់លោកតែលោកយល់ដែរលោកដឹងថាតំណងជាលោកដឹកមិនត្រូវតាមអសាស្រ័យទេមិនមែនវិធីលោកខុសទេប៉ុន្តែវាអាចខុសអសាស្រ័យវិខហ្នឹងហ្នឹងហើយលោកយល់ចឹងបានឲ្យមកជួបមេធัวហ្នឹងឲ្យមកជួបព្រះសម្មាសម្ពុទ្ធបងថាងអីទៅសឹងឲ្យស្រួលសិនណាចាំស្អែកចាំមកជួបតថាគតដល់ស្អែកមកព្រះអង្គនាំដើរមើលសួននឹងកាច់ការជែកនួនផ្កាក្តាំងងាធម្មតាឃើញទេចឹងមិនថាសរសេរថ្ងៃមុនថាផលថាអ្នកជំនួញណាភាពជាអ្នកជំនួញណាគាត់ទៅដល់កន្លែងណានៅទីណាក៏គាត់ឃើញថាលើដីនេះសិតតក្រាលមាសក្រាលពេជ្រដែរសិតតកន្លែងរស់ស៊ីมันមានលេះច្រើនណាស់តែបើយើងអត់បេះដូងអ្នកចំនួនទៅហូតកើតហ៎កើតហ៎សញហូតចំណែកអ្នកឃើញសភាវៈធัวតាមសេចក្តីពិតវិញណាពេលណាក៏ដោយនៅកន្លែងណាក៏ដោយលោកអាចរៀនពីធម្មជាតិជុំវិញខ្លួននឹងបានទាំងអស់ដល់ពេលព្រះអង្គដើរមើលឲ្យនាំមើលផ្កាមើលអីបានទៅស្រះបកខណីមុខវត្តហ្នឹងវត្តជាតិពុនហ្នឹងការឈូកស្អាតស្អាតបានព្រះអង្គនិមិត្តធ្វើជាផ្កាឈូកស្អាតជាងគេមានពលឺទៀតវិខនោះអត់ចង់ដើរទៅទេឃើញផ្កានោះវាស្អាតពេកនៅពេលហ្នឹងព្រះអង្គឲ្យវាកាត់រាគៈតាមតណ្ហាពេលហ្នឹងមិនមែនកុសលទេលោកហ្នឹងដែលជាប់ចិត្តហ្នឹងគឺរាគៈហ្នឹងកាមៈប្រាថ្នាជាប់ជាពៈតណ្ហាដល់ឃើញចឹងទៅព្រះអង្គសួរថាមនេះវិខនេះអត់ទៅមុខទៀតទេឃើញអីទេអូផ្កាឈូកស្អាតណាស់ព្រះអង្គណែនពេញចិត្តអូពេញចិត្តខ្លាំងលោកនឹងវាកូនជាងមាសវាចង់បានតែអាស្អាតអាមិននិយាយជាប់វាវាហ្នឹងប៉ិនខ្ញុំមិនម្ដងមើងងាយហ្នឹងហ្នឹងអឺដល់ចឹងព្រះអង្គថាអើបើឯងចង់បានយកចុះឲ្យផ្កាឈូកក៏ដែរមកចឹងលោកក៏យកផ្កាឈូកនោះស្អាតហ្នឹងយកទៅដាក់លើពំនូខ្សាច់មួយកាច់ជ្រុងពហាហ្នឹងដាក់លើពំនូខ្សាច់អគុយមើលស្អាតស្អាតព្រះអង្គក៏និមន្តទៅវិខនឹងពេញចិត្តណាពេញចិត្តនឹងផ្កាឈូកនឹងខ្លាំងមែនតើដល់យូរយូរមើលទៅឃើញថាវិខនឹងពេញចិត្តខ្លាំងហើយព្រះអង្គរំសាយរឹតឲ្យផ្កាឈូកនឹងចាប់ផ្ដើមសពោម្ដងបន្តិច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 អលេះអស់ទៅមិនដឹងរបស់ស្អាតមិនទៀងមកផ្លែទៅដូចអញ្ចឹងជាប់ចិត្តនឹងវ័យជាប់ចិត្តនឹងរូបកាយមិនយូរទេដូចផ្កាឈូកនឹងអញ្ចឹងឃើញទេឧបករណ៍ឬក៏របស់ផ្សេងអាចធ្វើឲ្យ reflex មកខ្លួនលោកតាមពិតណាអ្នកផ្សេងគេឃើញអាសាកសពនោះគេឆាប់គិតឃើញឃើញអាសាកសពស្អុយភ្លឹបគេនឹកដល់ខ្លួនគេភ្លាមប៉ិនលោកនឹកវាអត់ដល់វាគិតតែអាស្អុយមករាំងហ្មងតែនេះដល់ផ្កាឈូកលមមលមមនោះនឹងធ្វើឲ្យលោកគិតដល់ខ្លួនលោកបានព្រោះវាអត់ធុញអញ្ចឹងទៅបានព្រះអង្គរំសាយរត់ទៅបានព្រះអង្គសំដែងធម៌ប្រាប់ថាត្រូវហើយរាងកាយនឹងចឹងបានលោកឈប់ស្អិតជាមួយរាងកាយទៅក៏មានបទដ្ឋានល្អព្រះអង្គប្រកាសសច្ចៈធម៌ទៅក៏សម្រេចព្រះអរហន្តទៅអញ្ចឹងវិធីមួយរបស់គ្រូហ្នឹងមិនមែនចេះតែនាំគេទៅសម្រេចគុណធម៌បានទេពពុទ្ធប្រើវិធីច្រើនណាស់ខ្លះឃើញចាញ់ថ្ងៃលោកខំរៀនកម្មដ្ឋានពីគ្រូអូយរៀន
រៀនរៀនទៅបដិបត្តិក្នុងព្រៃអស់4 10ឆ្នាំលោកថាទំនងចេះអញបដិបត្តិអត់ត្រូវទេយ៉ាងមិនមែនគ្រូបរៀនខុសទេប៉ុន្តែអាចថាអញនឹងបដិបត្តិត្រូវទេយ៉ាងដល់ហើយក៏ត្រឡប់ទៅរកគ្រូវិញទៅវត្តជាតពន់វិញទៅនឹងគិតថាទៅរករៀនហ្មងទៀតទៅរកវិធីណាមកបដិបត្តិឲ្យវាឆាប់ដល់ដល់មកពេលថ្ងៃហ្នឹងមើលពីយ៉ាងណាថ្ងៃថ្ងៃឆ្ងាយទៅឆ្ងាយទៅឃើញអាចាញ់ថ្ងៃយើងហ្នឹងអាថ្ងៃបដាកូនមិនមែនចាញ់ថ្ងៃថ្ងៃបដាកូនវិចវិចវិចលោកដោះចុះស្អីដល់លោកលោកដើរទៅចិត្តអត់មានដើរទៅចិត្តអត់មានដើរទៅចិត្តអត់មានអានេះប្រឡំបានលោកពិចារណាថាអូសញ្ញានេះដូចថ្ងៃបដាកូនចឹងចាំថាអញជានេះអញជានោះនេះដូចថ្ងៃបដាកូនបានបន្ទាត់ថាហ្នឹងឯងដែលលោកពិចារណាឃើញសង្ខារធោពេលហ្នឹងអត់បានទៅដល់វត្តណាឃើញទេចឹងមិនថាបើយើងដាក់យកតែពិធីមួយឲ្យមនុស្សហ្នឹងដូច limit ផ្លូវប្រពុតហ្នឹងវាតិចចាប៉ុន្តែអាត្មាមិនមែនថាអ្នកដែលដឹកនាំហ្នឹងខុសទេតែខុសគឺត្រង់ថាអ្នកទាល់តែគ្មានទេណាគ្មានទាល់តែទេផ្លូវណាក៏ដោយឲ្យតែទៅដល់កន្លែងហ្នឹងអាហ្នឹងមិនត្រូវឧទាហរណ៍ថាយើងចេញពីបាត់ដំបងទៅភ្នំពេញយើងធ្លាប់តែទៅតាមផ្លូវជាតិលេខ5អីតាណាមិនទៅតាមផ្លូវជាតិលេខ5គ្មានដល់ភ្នំពេញទេត្រូវទេនិយាយចឹងពន្សួរតែគាត់ទៅដល់ហ្នឹងដល់អត់ដល់ខ្លួនគាត់ទៅដល់ហើយគាត់មានបបិសតត្រឹមប៉ុណ្ណឹងគាត់ដើរវៀងតាមសៀមរាបទៅតាមផ្លូវជាតិលេខ6ប៉ុណ្ណឹងដល់ឃើញគេវៀងទៅតាមផ្លូវជាតិលេខ6ថាគេឈួតដល់ឃើញគេជិះទូកអីអានេះភ្លើអត់ជិះឡានដូចអញអត់ជិះអាទេសេះដូចអញដល់ឃើញគេជិះយន្តកោះអូអានោះស្កាន់តែផ្ដាតែគ្មានទេឲ្យតែគោលដៅចុងក្រោយគឺឃើញច្បាស់នៅសច្ចៈធัวឲ្យតែ last destination is ភ្នំពេញចឹងចង់ណែឯងទៅតាមផ្លូវជាតិលេខ6ទៅចង់ណែឯងទៅតាមបាត់ដបងហ្នឹងក៏ទៅឃើញទេងាយហ្នឹងហើយអញ្ចឹងនៅពេលនោះលោកអត់កំណត់ឲ្យមនុស្សត្រូវគ្នាទេអូអ្នកខ្លះទៅបួសតាមមហាកាសបៈទូលត្រួតត្រងធុដងជីវរនឹងអត់ឲ្យទទួលអាថ្មីទេដើររើសតាមកណោសម្រាមដេប្រោដូចលោកចឹងអានេះជាកតិការបស់លោកសិស្សតាមលោកអ្នកចូលចិត្តអញ្ចឹងក៏ធ្វើអញ្ចឹងតែឲ្យលោកអត់មានតេះឌីលអ្នកផ្សេងទេណាអត់មានតេះឌីលទៅហូពិខុណាទទួលជីវរគេប្រោសិតខុសហ៎មែនទេព្រះអង្គអនុញ្ញាតតាហើយនៅណានៅតាមព្រះអនន្តគឺអ្នកប្រកែចាំហ្មងគឺថាពុទ្ធត្រាស់អីមកគឺចាំទុកតែហ្មងស្បាត់ជាចាំទាំងអស់ដោយអនន្តអញ្ចឹងអ្នកណែតាមព្រះសិរីបុត្រទៅគឺកពូលបញ្ញាលោកមានឆ្លោះគ្នាឯងអត់ព្រោះលោកយល់ដូចដើមផ្កាមួយសួនអញ្ចឹងមិនកូឡាបវាទល់តែផ្សេងមកដោយកូឡាបបានកូឡាបទេបានស្អាតទេផ្កាឈូករត់ក៏គេស្អាតផ្កាណាក៏គេស្អាតមែនទេហ្នឹងហ្នឹងអាផ្ដើមដំបូងដើម្បីឃើញសច្ចធម៌ប៉ុនគណៈចុងក្រោយគឺតម្រង់មុខទៅរកសច្ចធម៌ណែទៅតាមណាទៅតាមបដិបត្តិកម្មដ្ឋានណាមួយទៅដោយការសិក្សាសង្កេតពិនិត្យទៅដូចអ្នកស្ដាប់ធម៌ពេលប្រពុតសំដែងម្ដងរាប់ពាន់រាប់ម៉ឺនអ្នកសម្រេចគុណធម៌មានទៅអង្គុយធ្វើស្អីប៉ុន្តែការសំដែងធម៌ព្រះអង្គហ្នឹងគឺដើម្បីបើកផ្ងាមិនសំដែងលោមទេគឺផ្ងាស្អីដែលផ្កាប់ហ្នឹងឲ្យយល់ហើយនៅពេលយល់ពេលហ្នឹងយើងចេះតែគិតថាអូយស្ដាប់បដាអាណាទៅឃើញសច្ចធម៌ហ្មង
អូចឹងកពីទាំងអស់សកុហកអីចុះអានន់ស្ដាប់ធម៌សម្រេចហ្នឹងកុហកដែរអឺដូចអឺសរិបុត្រស្ដាប់ពីអសច្ចិកលាគាថាសម្រេចណាអាហ្នឹងកុហកចុះតួបញ្ញាមិនមែនយើងអ្នកធ្វើទេជាអនត្តាធម៌ដែរហ្នឹងតែបច្ច័យវាដល់ព្រមវាកើតឡើងហ្នឹងចឹងបានបរិយ័តហ្នឹងវាចែកជា3ណាយើងវាជាប់ថាបរិយ័តមិនអាចរួចផុតទុកបានណាថាបើប្រពុតឲ្យឈ្មោះថានិសារណបរិយ័តនោះអានឹងស្អីគឺសិក្សាដើម្បីរួចផុតដើម្បីនៅពេលហ្នឹងណាក៏ប៉ុន្តែវាទោះសិក្សាត្រូវទី1ហៅថាអលក្ខតូបរិយ័តអលក្ខតូបរិយ័តរៀនដើម្បីតែប្រអួតគ្នារៀនដើម្បីរស់ស៊ីក្នុងហ្នឹងរៀនដើម្បីយកមុខយកមាត់រលៀបរសការៈអានឹងរៀនបទុះអានឹងដូចចាប់ពស់ពីខ្នងអញ្ចឹងពីកតុយអញ្ចឹងពស់វាចាប់ហើយមួយទៀតហៅថានិសរណបរិយ័តរៀនដើម្បីរលាស់ខ្លួននឹងរៀនដើម្បីព្រះនិព្វានរៀនដើម្បីប្រព្រឹត្តទៅដើម្បីសេចក្តីស្ងប់ប្រព្រឹត្តទៅដើម្បីដឹងច្បាស់ដើម្បីធ្វើឲ្យជាច្បាស់នៅព្រះនិព្វានរៀនពីធម្មជាតិនឹងចឹងហើយបានមានអ្នកខ្លះនឹងស្ដាប់ហើយសម្រេចនៅពេលស្ដាប់នឹងស្អីគេដូចថាស្ដាប់ដោយយកចិត្តទុកដាក់អេកកតាចិត្តក៏វាកើតនៅពេលហ្នឹងបញ្ញាក៏វាឃើញច្បាស់ស្របពេលដែលព្រះអង្គលើកមកបង្ហាញចឹងហ្នឹងបើអ្នកខ្លះទៀតមិនអាចទេស្ដាប់ផងគិតផងវាមិនអាចទេដល់យកពាក្យហ្នឹងយកទៅគិតយកទៅពិចារណាយកទៅពិសោធន៍ឲ្យផ្សេងទៀតហ្នឹងហើយដល់អ្នកអត់យល់អារឿងហ្នឹងគេថាបើត្រឹមតែស្ដាប់អ្នកឯងបានបញ្ញាថ្នាក់តែស្ដាប់ទេស្ដាប់ផ្លាប់តែគិតទេមិនបានបញ្ញាថ្នាក់ពិសោធន៍គាត់ថាហ្នឹងមិនយល់ថាស្អីពិសោធន៍ស្អីជាធោពិតហ្នឹងធោពិតអ្នកឯងចាំបាច់ពិសោធន៍ស្អីធម្មជាតិមានគ្រប់ពេលហ្នឹងចឹងហើយមួយទៀតហៅថាផនដេកេរិយបរិយ័តណាកេរិកបរិយ័តសិក្សារបស់ព្រះរហន្តលោកសិក្សាដើម្បីទុកឲ្យយើងទេលោកមិនសិក្សាបដិបត្តិទេណាចាំបាទហ្នឹងបើអត់អីទេអត់អីទេហ្នឹងបាទទុក្ខបតាចិនិតទុក្ខភយបតាចិនិតភយសោកាចិនិសោកាហន្តសាពេបេបាណេណោបាទសាធុហ្នឹងហើយបាទជប់ជប់ជប់